សិលមិញប្តីកំងមីស៊ុបឥឡូវធ្វើតាមប្រពន្ធម្ដងមើលប្រពន្ធចង់បបរមាន់មិនតិចតិចអញ្ចឹងណាបបរមាន់ក្តៅក្តៅដឹងតែឆ្ងាញ់ហ្មងតាមពិតបបរមាន់គួរតែមានផ្សិតច្បើងឬក៏ផ្សិតខ្មៅថែមទៀតណាបានកាន់តែឆ្ងាញ់ប៉ុន្តែដោយសារអត់មានយើងមានអីធ្វើនឹងទៅព្រោះពេលបបរមាន់ចឹងខ្ញុំតែងតែឆាអង្ករទុកដើម្បីកុំឲ្យអង្ករយើងពេលបបរទៅវារីកខ្លាំងណាហើយខ្ញុំមានបង្គានិងយឺក្រៀមយើងដាក់ឆាជាមួយគ្នាចឹងទៅហើយចាំពេលទឹកពុះចាំយើងដាក់បបរចូលឥឡូវទឹកមាន់យើងស្ងោរឆ្អិនហើយយើងស្រង់មាន់ចេញមកហើយយើងទុកមាន់ឲ្យត្រជាក់យើងចាំយកទៅហែកវាទូទូចណាហើយយើងមកដាក់អង្កររងាស់ចោលហើយនៅពេលដែលយើងដាក់អង្ករចូលនោះយើងដាក់គ្រឿងទៅអំបិលស្ករប៊ីចេងតាមចំណូលចិត្តចឹងទៅបន្ទាប់មកខ្ញុំមានចាខ្វៃពីរគូចាខ្វៃនេះដើរទិញមុំតបានព្រោះល្ងាចឯនោះដែលយើងស្ងោរអង្ករចោលហ្នឹងយើងចាប់ផ្ដើមមកធ្វើនេះកាត់ចាខ្វៃកាត់អីចឹងទៅដល់ពេលដែលយើងធ្វើហើយចាខ្វៃយើងក៏កាត់ហើយល្មមដែរនិយាយទៅយើងឆ្លៀតចឹងឆាប់បានញ៉ាំឥឡូវបបរយើងឆ្អិនល្មមនេះអាពពុះពពុះហ្នឹងយើងដួសស្រង់វាចេញទៅមិនទុកទេឃើញនិយាយធ្វើបបរមាន់ណាអត់ប្របាក់អីនិយាយទៅដាក់ដល់ស្ងោរមាន់ហើយស្ងោរអង្ករចោលមកផ្លែទៅហើយបាត់ហើយហើយអានេះសាច់មាន់ដែលខ្ញុំបេះហើយទៅសាយទូទូនេះខ្ញុំដាក់ចូលក្នុងបបរដែរវាកាន់តែចូលជាតិណាប៉ុន្តែបើអ្នកខ្លះក៏អត់ដាក់ទេគាត់ទុកដល់ពេលយើងដួសហើយបានគេចាប់សាច់មាន់ដាក់ចានរៀងៗខ្លួនអញ្ចឹងប៉ុន្តែខ្ញុំខ្ជិលខ្ញុំដាក់ចូលទាំងអស់ហ្មងឥឡូវមើលនេះបបរឆ្អិនល្មមឯណាឃើញទេតំណងណាហើយឆ្ងាញ់ទៀតមិនមែនតំណងហើយអត់ឆ្ងាញ់ដូចមីស៊ុបម្សិលមិញទេមើលមើលបងប្អូនមើលមើលតំណងដាក់ចានទៅហើយដាក់គ្រឿងដាក់ក្រៅយើងចង់ញ៉ាំទៅបានហើយជាស្រ័យបងប្អូនស្ដាប់ voice over នេះហើយឮសំឡេងឆ្កែព្រុសអីនៅចិត្តផ្ទះខ្ញុំវាព្រុសចឹងហើយខ្ញុំគ្មានវិធីទេគឺមានតែ voice over ទាំងចឹងឯងចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណ bye bye.